បកលហុងចេងអ៊ូហូគេដាក់ចែកចែកនេះឯងកុំអត់ទៅចាំពេកអ៊ូហូថ្ងៃនេះហាក់បាក់បុកលហុងជាមួយនំបញ្ចុកបន្លែមានដូចជាស្អំតគួនជាមួយនឹងប្រឡិតអ្វីដៃណាគេអ្វីដៃចេនីថ្ងៃដៃចេនីដាក់ញ៉ាក់សាហាតោះសាច់មកណាបាច់គិតអីច្រើននេះធ្វើការញ៉ាំរបស់អឺអត់ចាំគ្នាអញ្ចឹងចាំញ៉ាំពាក់ហើយតើបែងនិយាយថ្ងៃនេះបុកលហុងបកាឆ្អិនមិនបានពាក់ពាក់ទៅអឺអឺហូបបាត់ណអឺហូបវាស្រួយហើយមិនដល់ក៏អត់ដាក់ទូទៅក៏ដាក់ក្រាមទៅក៏ទឹកបុកនេះចាំម៉ោងហើយអឺហូបញ៉ាំណាស់អីទៅនេះប្រកាសបានហើយលើអើនិយាយថាឆ្ងាញ់ហ្មងតែកុំប្រកាសបានហើយហើយខ្ញុំទៅបាក់មុខញុំណាព្រោះអីនៅខ្ញុំយូរហើយបបុកថ្ងៃទៀតវាបាក់ហើយអញ្ចឹងចាក់អ្នកដើមទៅអស់ពួតទៅបាក់ឬគប់ទោមខ្ញុំនឿគេនេះម៉េចចង់សម្រាប់ខ្ញុំមែនអញហើយបាយអ្នកចូលចិត្តហេឡូចូលចិត្តដាក់បាយខ្ញុំទៀតខាងដាក់មួយហើយខ្ញុំនិយាយតន់ខោចាប់ហើយអញមិនមកវិញទីទៅផោមដាក់ជេនេះឲ្យផ្អើម្ដងអានគេហ្នឹងកសាញឹកតិចមកអូយហេតុបងអញបងមិនដឹងទេហើយខ្ញុំចង់ការនេះបងតិចបងធ្វើបានគេបងមួយមាត់អញអាយខ្ញុំអញចេះហៅមួយមាត់អញដូចគេដាក់ទូអីហើយថ្ងៃហើយពុយពីរម៉ាច់ខ្ញុំទីទៅហើយតែឆ្ងាញ់ខ្ញុំទៅទីទៅឡាមើលមកទេ1 2 3អូយម៉ោះអ្នកទាំងអស់គ្នាចេះតែឆ្ងល់ថាខ្ញុំមកញ៉ាំរហូតហេតុអីក៏ខ្ញុំអត់ឡើងគីឡូសោះអញ្ចឹងខ្ញុំមកមិនមែនញ៉ាំអីហើយមិនឡើងគីឡូឯងគឺឡើងដូចគ្នាបើសិនជាខ្ញុំអត់មានជាមួយនឹងកាហ្វេឬក៏ឈុតសម្រាប់ម៉ាមីលឺបរិយានេះយកមកញ៉ាំរាល់ថ្ងៃដើម្បីទប់ស្កាត់បញ្ហាឡើងគីឡូមិនត្រឹមតែទប់ស្កាត់បញ្ហាឡើងគីឡូឯណាអ្នកដែលចង់ស្រកគីឡូក៏ស្រកបានដែរចង់និយាយអញ្ចឹងបន្ទាប់ពីខ្ញុំញ៉ាំអាហារហើយញ៉ាំរបស់អីក៏ដោយមិនថាជាតិខ្លាញ់របស់ហឹលរបស់ផ្អាប់របស់អីឯងពេលញ៉ាំហើយពឹបខ្ញុំតែងតែយកជាមួយនឹងកាហ្វេយកមកញ៉ាំឆុងវាចំនួន3ស្លាបព្រាព្រោះអីវាជួយធ្វើឲ្យយើងបត់ដៃបត់ជើងបានស្រួលសំខាន់ណាគឺវាជួយបណ្ដេញជាតិពុលឬក៏ចំណីអាហារដែលយើងញ៉ាំទៅឲ្យយើងបត់ដៃបត់ជើងបានអស់ហើយសំខាន់ជាងនឹងគឺជួយដេញជាតិខ្លាញ់កខ្វក់ដែលនៅក្នុងពោះឬក៏ក្នុងរាងកាយរបស់យើងកន្លែងណាខ្លាញ់ខ្លាញ់ណាគឺជួយដេញឲ្យយើងបត់ដៃបត់ជើងបានអស់បានស្រួលតែម្ដងវានឹងធ្វើឲ្យយើងមានអារម្មណ៍ថាស្រាលខ្លួនដោយសារតែវាបណ្ដេញជាតិពុលឬក៏ចំណីអាហារដែលយើងបានញ៉ាំទៅនឹងអស់អស់ហ៎ចឹងអ្នកដែលចង់ស្រកគីឡូបងសុំណែនាំជាមួយនឹងឈុតសម្របងញ៉ាំជាឈុតទៅបងតនីថាបងស្រកតែម្ដងបើមិនស្រកទេបងដូរលុយជូនវិញ